សុនសើមពេលព្រឹកត្រជាក់កាខំរកមិនណាមិនលូតគ្នាខ្ញុំប្រាថ្នាក្តីសុខមួយញាតិរੂជុំប្រជាសច្ចាកាពីដែនដីយើងសូមអរគុណដែលចិញ្ចឹមព្រះរតន៍ថ្នាំត្រៃជួយដំទុំភ័យពេលភ្លើងសំគ្រីខ្ញុំសំឡាប់ចិត្តនេះមកមើលបលាមួយទឹកទេឬស្យ៉ាបលាឬអើពោជ័យមានឡើងរួមសុខសាអខ្ញុំសុំទោសណាព្រោះថ្ងៃមិញនេះខ្ញុំគ្មានបំណងចង់លបមើលនាងមួយទឹកទេមីលីកុំប្រកាន់ខ្ញុំអីណាតែណាថាប្រកាន់លោកនោះអូគឺគ្មានណាថាប្រកាន់ទេតែគ្រាន់តែខ្ញុំខ្លាចមីលីយល់ច្រឡំហើយប្រកាន់ខ្ញុំខ្ញុំមិនប្រកាន់លោកទេបើសិនជាអញ្ចឹងមែនខ្ញុំអស់បារម្ភទៀតហើយអញ្ចឹងមួយជីវិតលោកនេះលើធ្លាប់ឃើញមនុស្សស្រីមិនទឹកប្រហែលដងហើយអឺគឺអត់ទេគឺធ្លាប់តែឃើញមនុស្សចាស់ចាស់តែប៉ុណ្ណោះអញ្ចឹងការផ្នែករបស់លោកមានសំណាងបានត្រឹមតែឃើញមនុស្សចាស់ចាស់តើខ្ញុំនិយាយត្រូវទេគ្មានទេនោះក៏មិនប៉ិតដែរណាយាយអញ្ចឹងលោកក៏ត្រឡប់ទៅទឹកដីសិលាវិញទៅពេលណាដែរថ្ងៃស្អែកនេះពួកយើងត្រូវក្រាបពីព្រឹកមីលីចាំជួយក្រាបឆាយាផងអស់ចាក់ក្រោយបន្តិចណាស់ណាសើមពេលព្រឹកត្រជាក់កាដើម្បីទស្សនាវីដេអូនេះសូមទាញយក Soyo តាមរយៈ App Store ឬ Play Store ឬចូលទៅកាន់គេហទំព័ររបស់ Soyo ហើយចុចឈ្មោះដោយវាលេខទូរស័ព្ទរបស់អ្នករួចចុចលើពាក្យ Get Password via SMS នោះអ្នកនឹងទទួលបានសារលេខកូដ4ខ្ទង់ដើម្បីវាបញ្ចូលតោះអ្នកចាំអីទៀតទាញយក Soyo ឥឡូវនេះ